បាទជំរាបសួរបងប្អូនឥឡូវយើងមកឲ្យចំណីរបស់ក្អែកនេះមកហៅមកគឺយើងបញ្ចុកបែបនេះបងប្អូនសម្រាប់ខ្មុលក៏យើងលាយទឹកវាតិចណាបងប្អូនលាយលាយទឹកលាយទឹកវាបន្តិចទៅហើយយើងដាក់ឲ្យវាស៊ីធំលឿនណាស់ឲ្យស៊ីមួយថ្ងៃពីរបីដងទៅឲ្យពឹកពឹកពកែបញ្ចុកអាហ្នឹងស៊ីជុះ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 រហូត បាទមួយថ្ងៃមុនទូចឥឡូវប៉ុណ្ណានេះតែបញ្ចុកទៅចូលមាត់វាចេះនេះចេះស៊ីហើយវាតាមយើងបងប្អូនដល់ពេលវាចេះដើរតិចតិចទៅទៅវាវាឃើញយើងវាហាមាត់តាមវាដឹងតែបានបានអីស៊ីចឹងមកបាទអងប់ងប់អាហ្នឹងស្រួលបញ្ចុកទេបងប្អូនមកមកហៅហៅមកចង់ស្អាតធ្វើខ្លះវាស៊ីម្ដងតិចម្ដងតិចឯង 4 10 4 10ចឹងវាឈប់ម្ដងនេះខ្ញុំទុកចាំខ្លួនឯងមួយបាទយកមកពីបងបងខាងបាត់ដំបងឃើញគាត់ផុសតំណងពេកបាទដាក់មួយបាទមកហៅហៅមាត់អាហៅមាត់ហៅមាត់ហៅមកចេះខ្ជិលហ្នឹងខ្មោចថ្លៃណាបាទបងប្អូន ខ្មុល1គីឡូឡើង10000ជាងបើឲ្យវាស៊ីឲ្យស៊ីសមរម្យអរគុណបងប្អូន bye bye មកស៊ីមួយទៀតងោមកមកស្អាតទេវាស៊ី3 4 3 4ស្អាត3 4 4ស្អាតអានេះតាមម្ចាស់ខ្លាំងតាមម្ចាស់ខ្លាំងហើយវាវាវាឆ្លាតប្រភេទអាប្រភេទក្អែកនេះវាមានពីរប្រភេទណាបងប្អូនប្រភេទក្អែកមួយប្រភេទក្អែកទឹកប្រភេទក្អែកមួយទៀតប្រភេទក្អែកភ្នំ ក្អែកភ្នំឆ្លាតជាងក្អែកទឹកបងប្អូនមិនមែនឲ្យតែក្អែកដូចគ្នាណាបងប្អូនក្អែកវាខុសគ្នាវាមានក្អែកទឹកនិងក្អែកភ្នំបាទអរគុណច្រើនបងប្អូនវីដេអូនេះមានតែប៉ុណ្្នឹងហើយបាទ bye មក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 រីអត់ស៊ីស៊ីស្អែកបាទ។